this night នៅក្នុង playlist របស់កុំកាន channel ខ្ញុំគឺ code monkey ហើយយើងនៅបន្តការងាររបស់យើងនៅលើ training series html5 let's nice គឺកជំរឿនដំបូងនៃការអភិវឌ្ឍ website ហើយនៅក្នុង video នេះយើងនឹងជជែកគ្នាពីបន្តទៅពី code editor ហើយនឹង documents head និង paragraph format ហើយក៏យើងជជែកគ្នាពីកំហុសដែលខ្ញុំធ្វើនៅក្នុង video មុនហើយ យើងជជែកគ្នាតែហេតុទៅកោរក្នុងវីដេអូមុននោះហើយខ្ញុំមកថាពេលយើងចាប់បដអ្នកននេះអូខេអ្នកនទាំងអស់គ្នាដូចខ្ញុំប្រាប់អ្នកនទាំងអស់គ្នានៅក្នុងវីដេអូអញ្ចឹងថាជាមួយនឹង HTML អ្នកនទាំងអស់គ្នាអត់ចាំបាច់មានអីទេគ្រាន់តែតែមិនគ្រាន់តែមាន browser មួយកុំព្យូទ័រមួយគ្រឿង browser និង text editor អ្នកនអាចចាប់បដជាមួយ HTML ហើយប៉ុន្តែជាស្ដាយយើងអត់ទៅអញ្ចឹងទេពេលយើងទៅជួយការជាមួយអា note take editor ដែលវាអត់មាន intelligence គេហៅគេហៅ auto complete ជាមួយក៏ intelligence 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 ហើយអាហ្នឹងវាវាវាអត់ឆ្លាតវាវាឲ្យយើងធ្វើការយឺតអញ្ចឹងយើងជិះគ្នាពី code editor អញ្ចឹងអ្នកទាំងអស់គ្នាមើលខ្ញុំនឹងប្រៅនេះអឺ visual visual studio code បោះ community edition ហើយអាហ្នឹងវា free អ្នកទាំងអស់គ្នាអាច download low វាមកប្រើបានព្រោះខ្ញុំប្រើវាទី1វាវា intelligence វិញវាឆ្លាតជាងគេអញ្ចឹងណាវាស្គាល់ PHP វាស្គាល់អីហើយជាផ្សេងវាមាន add-on ដែលអាចឲ្យយើងបន្លើងបានហើយអ្វីដែលពិសេសចឹងហ្នឹងវាមាន live server live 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 server ដែលអនុញ្ញាតឲ្យយើង run local server នៅក្នុង computer យើងខ្ញុំគ្រាន់តែចុច click ពុប preview document យើងនៅក្នុង live server ហើយមួយទៀតហ្នឹងវាមាន built-in build in terminal ព្រោះពេលថាខ្ញុំប្រសិទ្ធគោអញ្ចឹងខ្ញុំត្រូវប្រើការ switch ទៅកម្មទើណលដើម្បីប្រើ command តែប្រើ virtual code editor នេះវាអត់ចាំអាច switch ទេយើងខន control the data ទុចនៅលើ keyboard របស់យើងទៅវាវា open terminal ឲ្យខ្ញុំអញ្ចឹងខ្ញុំអាច run command នៅក្នុង code editor ខ្ញុំមកបាច់ switch ទៅ switch មកអញ្ចឹងអាហ្នឹងខ្ញុំ recommend មួយនេះហើយខ្ញុំប្រើវានៅក្នុង video នេះមួយសេរីពីរដងដល់ចប់ អ្នកទាំងអស់គ្នាអាចប្រើមួយទៀត break hack ណា break head វាក៏ល្អមួយយ៉ាងដែរវាអត់មាន build in terminal ទេប៉ុន្តែវាមាន live server ហើយវាមាន intel intel source intel scent intel source ញោមអាចដឹងគេហៅស្អីគេអ្នកទាំងអស់គ្នាដឹងដែរហ្នឹងលក្ខណៈបែប auto complete អ្នកទាំងអស់គ្នាវាយអក្សរ h មកវាលោ keyword ឲ្យហ្នឹងហើយអានេះវា live វិញជាងជាងអឺជាងនេះព្រោះ RAM memory អីវាវាតូចជាងព្រោះការញុំកុំព្យូទ័រញុំតន់អាប់ក្រេដ RAM អត់តន់អាប់ក្រេដអីញុំប្រើ Virtual Code Editor នេះមិនបាទពេលវិញញុំប្រើ add-on ច្រើនវាវាអត់ដើររៀង깽깽អញ្ចឹងហើយបើយើងប្រើនេះគោពីមុនញុំចូលចិត្តប្រើ Pre-check ជាមួយនឹង Adam Adam នេះក៏ល្អដែរហើយពីមាន extension មានអីដូចគ្នាប៉ុន្តែបើអ្នកទាំងអស់គ្នាអាចប្រើនេះព្រោះ supply chain នេះវាផេតបើសិនណាហើយញុំសង្កេតឃើញពួក developer អ្នកដែល front-end developer ច្រើនគេ គេប្រើនេះពួកអផេវើសិននេះល្អមកយ៉ាងដែរប៉ុន្តែក្រោយមកដូចអត់ដូច switch ទៅ code editor ច្រើនគ្នាអីចឹងហ្នឹងពួកពួក Microsoft របស់ Microsoft នេះវាមាន built in terminal វាអាច run command របស់ PowerShell ឬមួយក៏ command របស់របស់គឺ window ឯងនៅក្នុងនេះបាទចឹងគេប្រើទៅច្រើនតាំងឡាញ់លើតាំងតាំងតាំង make ក្នុង window ឯងឈឺប្រើ code editor ច្រើនអូខេឥឡូវ យើងបានជជែកគ្នាពី code editor រួចហើយហើយអ្នកនរខ្ញុំ download install ទៅខ្ញុំអត់អត់បរຫານពីរបៀបអឺរបៀប install ទេគ្រាន់ទៅអ្នកនរខ្ញុំមក a default version a default default option របស់វាទៅវាដាក់ហើយស្រាប់ខុសយើងវាអត់មានបញ្ហាអីទេអូខេខ្ញុំគូតែខុសខ្ញុំទុកໄວ້សិនណោះហើយឥឡូវយើងចាប់ដើមការងាររបស់យើងណោះយើងចាប់ដើមអឺ برو អឺមាន programming នេះនលិងកាប់ហើយ HTML template របស់យើងអញ្ចឹងខ្ញុំបង្កើត folder មួយเนาะពួកពេលដែលអ្នកនរគ្នាធ្វើការជាមួយ website អ្នកនរគ្នាបង្កើត folder មួយអ្នកនរគ្នាអាចដាក់ឈ្មោះ domain ឬមួយក៏អីក៏បានដែរខ្ញុំដាក់ HTML file name នេះเนาะអេតាម file name អូខេ HTML file name នេះយនណាเนาะពីណាអេមែនតិច HTML file name

ចឹងខ្ញុំបើក file index.html នេះអ្នកខ្ញុំមើលហើយវាឆ្លាតត្រង់ចេះពេញខ្ញុំបាយ HTML អញ្ចឹងវាមានអានេះយើងហៅអាចអាចខ្ញុំភ្លេចឲ្យដោយ intellectual intellectual របស់វាเนาะអ្នកនរខ្ញុំមើលខ្ញុំអាចរើស HTML និង HTML5 ពេលខ្ញុំរើស HTML5 we set up HTML5 basic ឲ្យខ្ញុំមកហើយអ្នកនរខ្ញុំមើលខ្ញុំវាយនៅក្នុងនេះខ្ញុំអត់ចាំព្រោះហាយខ្ញុំអត់ចាំខ្ញុំប្រើអត់តែអា intellectual บบบนี่អញ្ចឹងពេលដែលយើងចាប់ផ្ដើម html5 document នេះអ្នកគាត់ពិតធើកចាប់ផ្ដើមជាមួយ doc type.html ត្រូវមាន exclamation mark ហើយយើងប្រាក់ html5 ទីយើង html ហើយអ្នកទាំងអស់គ្នាមកមើលនេះវា set up attribute ឲ្យខ្ញុំណោះវាប្រើ en english ហើយមានមាន set up meta 2នៅលើ title ព្រោះ meta phic ឆ្លើយមាននៅក្រោម title ប៉ុន្តែអា2នេះវានៅលើ title ព្រោះ វាត្រូវបំលងការដូចខ្ញុំប្រាប់អ្នកនរខ្ញុំអញ្ចឹងថា HTML parser វាផាស់ HTML tag ទីថោមក button អញ្ចឹងវាជួបអានេះអានេះវា set character set ទៅកាន់ UTF អានេះដូចជា universal character ណាវា set ទៅកាន់ unicode ប៉ិនបើសិនជា browser ទៅលើទៅដូចជា Chrome ដូចជា Firefox Firefox ជាមួយនឹងនឹងអីគេជាមួយនឹង Microsoft Edge វាអត់មានបញ្ហាទេវាវា set អានេះឲ្យយើង ចឹងយើងអត់មានបញ្ហាជាមួយ유니코드 character ទេប៉ុន្តែបើសិនជា user ក៏ប្រើ IE 11 Internet Explorer version 11វាមានបញ្ហាជាមួយ유니코드យើងត្រូវ set อันនេះឲ្យឲ្យទៅជា UTF8 នេះបាន유니코드វាដំណើរការហើយមួយទៀតយើងមាន meta viewport អ្នកទាំងគ្នាមើលលើកមុនខ្ញុំវាយ meta thai นาะក៏ប្រត់អត់មិនថៃទេ meta name นาะ meta name ស្មើ viewport អញ្ចឹងវា set property ទៅ viewport មានន័យថា divide divide y ណាហើយ content របស់វាវា set ទៅ divide y មានន័យថា100%នៃ screen របស់ divide បើសិនជាអ្នកទាំងអស់គ្នាប្រើ iPhone វា set 100%ទៅ iPhone ទៅជា600 pixel ណាហើយ scale របស់វាវា set ទៅ100% 1.0នេះគឺ100%ណាទាំងអស់គ្នាអាច set វា to scale scale pack របស់អ្នកទាំងអស់គ្នា down អញ្ចឹងវាវា zoom របស់វាវា zoom down អញ្ចឹង ហើយយើងមានបន្តអាទិត្យយើងមាន title tag นาะអូខេ HTML5 Let me មានរបស់គ្នាខ្ញុំខាងខ្ញុំចង់ prepare content នៅក្នុងហ្នឹងប៉ុន្តែខ្ញុំគិតថាខ្ញុំវាយចេះល្អជាងអ្នកទាំងអស់គ្នាអាច play along ជាមួយខ្ញុំអញ្ចឹងអាអ្នកទាំងអស់គ្នាអត់តអាច push video នឹងមិនសិនទៅហើយអ្នកងន់ធ្វើតាមនឹង play along អ្នកទាំងគ្នាហើយនៅក្នុង

ហើយបន្ទាប់ពីអានេះតាក់តងនឹង document optimizing เนาะយើងយើងមានយើង optimize document យើងសម្រាប់ robot បន្ទាប់ពីនឹងហើយយើង optimize image image optimizing เนาะខ្ញុំប្រើនេះនៅក្នុងនេះយើងអាច comment បានណា HTML5 យើងប្រើជាមួយនេះយើងប្រើ open angle bracket exclamation mark ហើយនឹង double dash เนาะបន្ទាប់នេះអមទិនងអាចប្រើ comment នេះទាំងអស់គ្នាជា human readable about language behave human readable about language មានន័យថាយើងអាចបកប្រែស្រាប់តែមនុស្សមើលទេពេល HTML parser វាជួបហ្នឹងវា ignore វាអត់ប៉ះវាអត់ translate ណាឥឡូវយើងនេះវាបន្តពីនឹងហើយវាប្រហែលជាមាន image optimizing image optimizing meta អ शीद ្នកនរទាំងគ្នាអាច optimize image សម្រាប់ដូចជា facebook ដូចជាអីអញ្ចឹងណាហើយអាហ្នឹងយើងប្រើ matter មាន animation អត់មានក្នុងនេះអត់មានអ្នកនរទាំងគ្នាអាច row plugin ណា purpose ច្រើនគឺខ្ញុំប្រើ generator ដែរប៉ុន្តែអ្នកនរទាំងគ្នាអាចនេះណាអាច google មើលព្រោះពួកមេត open open ក meta image គេទៅចឹងមកខ្ញុំមកធ្វើការតិចបងលឺមកខ្ញុំអូខេនេះ Facebook Meta Tech អញ្ចឹងនៅក្នុងហ្នឹងវាមាន document របស់ Facebook អ្នកទាំងអស់គ្នា Facebook Open Graph វាមានដូចជាខ្ញុំ search របស់ document របស់ Facebook ស្រួលជាងហ៎ Facebook អូខេយើងយក Facebook ទី Burger នេះទៅហើយនៅដល់ខាងខ្ញុំ copy link នេះហោះទៅក្នុង debate នេះវាអើខ្ញុំត្រូវ login វាមាន document ឲ្យយើង debate នេះវា specific ទៅលើ image វា link មកយើងណាហើយអ្នកមកអរអាចលើមើលនៅកន្លែងនេះហើយនៅនេះវាណែនាំយើងឲ្យ optimize image ហ្មងអញ្ចឹងវាឲ្យប្រើ open grade make up អញ្ចឹង អ្នកអរពីជិតមកនៅក្នុងនេះវាមាន open graph អ្នកអរពីគ្រាន់តែ copy open graph មកហើយយើងជិះគ្នានៅលើនៅលើរបស់យើងអញ្ចឹងយើងមាន optimize image របស់ Facebook ព្រោះអានេះយើង optimize សម្រាប់ social media ប៉ុន្តែគេអត់ទេគេតែកន្លែងមួយចំនួនដែលគេមាន guideline សម្រាប់ social media ព្រោះ Facebook វាមានវាមាន dimension ផ្សេងណាវាមាន guideline ផ្សេងសម្រាប់ make អញ្ចឹងពេលដែលយើង post ទៅ image យើងវា display ស្អាតនៅលើ Facebook យើង attracting យើងទាញ traffic ពី Facebook ស្រាប់ហើយបើយើង optimize image សម្រាប់ Twitter បានអូយើងទាញ traffic ពី Twitter បានស្រាប់អញ្ចឹងអ្នកទាំងអស់គ្នាមើលវាមានប្រមាណ metadata នេះ metadata property ណាអានេះគឺជា attribute ឲ្យយើងជជែកគ្នាអញ្ចឹងហើយសញ្ញាអាស្មារនេះគឺ setter ហើយអានេះជាជា property ណាអញ្ចឹងអ្នកទាំងអស់គ្នាមើល attribute property វាវា open trap ជួប algorithm ជួប algorithm របស់ website របស់យើងហើយមួយទៀត title ជា article ណាអ្នកនរអាចអាចគឺមាន guideline នេះដល់អ្នកខ្ញុំមកមើលនៅក្នុង document របស់ Facebook ពូពូយើង GLOBALS ព្រៃនេះព្រោះយើងចង់ optimize សម្រាប់ Facebook យើងត្រូវ follow document របស់វាអញ្ចឹងវាមាន title មាន search ណាមានមាន website មានអីអញ្ចឹងអ្នកនរមើលមួយទៀតអានេះ title វាដូចយើងជិះគ្នានេះមកសល់មិញទៅពេលដែរឥឡូវយើងផានេះចុះយើងផានេះនៅក្នុង debug នេះ អ្នកទាំងអស់គ្នាមើល method title វា display នៅនេះណាហើយយើងមាននៅក្នុងនេះវា optimize មាន meta description អញ្ចឹងវាអាចចាញ់ description បន្តនេះគេអាច optimize description វាអាចចាញ់មួយក៏ title វាវិញ page អញ្ចឹង description មានណាវាមាន optimize description បន្តគេអាចចាញ់ណាប៉ុន្តែវាមានប្រយោជន៍សម្រាប់ Facebook ប្រើប្រើ description នេះដើម្បីកំណត់នូវស្វែងរកអត្ថបទរបស់យើងណាអញ្ចឹងយើងមានដល់ហើយមួយទៀតយើងមាន meta meta image អញ្ចឹងយើងដាក់ URL របស់ image เนาะយើងមាននេះ content របស់វាហើយមួយទៀតដូចយើងមើលមិនចឹង Twitter វាប្រើផ្សេងណាអញ្ចឹងអ្នកទាំងអស់គ្នាអាច Google មើល document ទៅហ្នឹងព្រោះយើងមើលទៀត Twitter เนาะអឺបែកមួយបែក Twitter បាទទីបាទទេ Twitter Meta Nana អញ្ចឹង search Facebook អញ្ចឹង Twitter account អូខេ Twitter card make up សម្រាប់ developer អញ្ចឹងវាណែនាំយើងណាវាឲ្យយើងប្រើគេនេះ Meta របស់វាមើល document ផ្សេងវិញព្រោះវាមាន Twitter documentation ដែរ right law ណាមកល អូខេអ្នកទាំងអស់គ្នាមើលវាស្តេស្តីគ្នាទេប៉ុន្តែអូនេះ template របស់ធម្មតា Twitter វាត្រូវនេះវាប្រាប់ពាក្យថា meta name twitter ហើយ content summary អញ្ចឹងទៅហើយ username មាន purpose summary emoji វាមាន guideline របស់វាអញ្ចឹងអ្នកទាំងអស់គ្នាពេលដែលអ្នកទាំងអស់គ្នាស្មៃថា integrate website របស់ជាមួយអ្នករបស់អ្នកទាំងគ្នាជាមួយនឹង social media platform មួយណាអ្នកទាំងគ្នាអាច search document របស់វាណាហើយអានេះវាមានវាមាន leave apart document the guideline នេះនៅទីនេះអ្នកនរអាចមើលទៅតាម document មួយនេះអញ្ចឹង section នៅក្នុង head នេះវាមានទីមួយយើង optimize document សម្រាប់ browser ទី2យើង optimize document សម្រាប់ image និង social media platform ហើយយើងចង់ integrate វាហើយយើងមានតែទៀតបន្ទាប់ពីនឹងយើងមាន style ណា style static យើងនឹងជជែកគ្នាពី static ទីទៀតមកហើយអ្នកនរទាំងគ្នាមើល សពសពខ្ញុំចុចទៅលើខ្ញុំ save វាណាខ្ញុំ save វាហើយខ្ញុំ open វាជាមួយ live server មែនទេខ្ញុំធ្វើមិន open preview វាបាន open មួយ live server អូខេវារត់ live server របស់ខ្ញុំហើយនេះ local host របស់ខ្ញុំគឺ127 100 127.0.0.1 port 5500ណា ហើយ document យើងអត់មានអីទេមានតែ title ហើយបើសិនជាជាខ្ញុំដាក់ថាខាងនេះខ្ញុំប្រើ add one ហើយអ្នកនរគ្នាមើលពេលខ្ញុំ close angle bracket ឬ close tag ឲ្យខ្ញុំទៀតអញ្ចឹងវាស្រួលអញ្ចឹងណា html5 pm5 line 9ដាក់បន្តិចហ្នឹងណាវាមិនខំផ្ទះហើយអត់ពេកអត់ស្គមអត់ភ្លៀង ไอផុនវាមិនដឹងថាខ្ញុំប្រើប្រើក្រមវាចេញអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើ Firefox Font Default Font វាអាចខុសពីខ្ញុំណាអញ្ចឹងយើងអត់តอมបានកំណត់ Font Font វាវិដឲ្យដោយ Browser អញ្ចឹង Browser ប្រើ Font អីយើងយើងប្រើ Font តាម Default Browser ប៉ុន្តែបើយើងអត់ចង់បានទេយើងអាចប្រើនៅក្នុងនេះណា Style ហើយយើងបាត់នេះខ្ញុំ Select បាត់នេះ Element យើងយើងនិយាយគ្នាពី Style Detail នៅក្នុង នៅក្នុងគេនៅក្នុង CSS tutorial ហ្នឹងណាអាហ្នឹងយើងអត់ន្យចេះគ្នាទេបន្តែចង់ចង់សេរីនេះយើងនឹងចេះគ្នាពី styling មួយចំនួនបើមិនអញ្ចឹងទេ web page យើងអត់មើលទៅស្អាតទេអូខេខ្ញុំ set font family ណា font family ហើយខ្ញុំ set វានេះទៅជា local font ណាខ្ញុំយក arial ហើយយក sans serif អញ្ចឹងមានន័យថាបើសិនជា computer នឹងអត់មាន font serif វា local font នេះហើយបើអត់មានទេ local font អីក៏បានដែរជាមួយ family sans serif អូខេ ខ្ញុំសាវិលเนาะចុះខ្ញុំរីហ្វ្រេសនេះដាក់ក្នុងទីមើល form change change form អូខេជាងបន្ទាប់ពីអាពួក meta optimization នេះឲ្យវាមាន style ហើយនៅ section មួយទៀតវាមាន script script ហ្នឹងវាប្រើសម្រាប់ javascript ប្រើ embed language ហើយគេអាច optimize ជាមួយ tracking code របស់ Google Analytics របស់ Facebook pixel របស់អីចឹងឬមួយក៏ script ដែលយើងប្រើសម្រាប់ animation អញ្ចឹងអត់មានអីទេខ្ញុំគាត់ថា hello world alert ហើយ message របស់ខ្ញុំ follow អើយ JavaScript ចូលបដអស្មារក៏បានមិនខ្លោក៏បាន online ទេដូចស្អអបัญหาនេះបងប្អូនគ្នាមើលទៅក្នុងខ្ញុំ save change វា refresh នៅលើ browser ខ្ញុំណានេះ log message អញ្ចឹងវាមានប្រមាណចំណុចនឹងឯងនៅក្នុង head អញ្ចឹងវាទី1យើងមាន optimize ផ្សេងផ្សេងស្រាប់ meta optimize ទៅតាមបើសិនជាយើងមាន integrate មួយ third party អីផ្សេងទៀតប្រហែលជាមានប៉ុន្តែវាតម្រូវ បើគេតម្រូវគេប្រាប់យើងឬមួយមាន document ឲ្យយើងអញ្ចឹងយើងចាប់ដើមធ្វើប៉ុន្តែបើអត់មានទេយើង optimize <imitation> តាមដែលអ வை ដែលយើងចង់ណាហើយទីទីយើងបន្តពី optimize ហើយយើងមាន style ណា style នឹង script ផ្សេងៗដែលយើងត្រូវប្រើនៅក្នុងនៅក្នុង document របស់យើងហើយអានេះខ្ញុំលុបចោលណាខ្ញុំ comment វាអានេះខ្ញុំ comment បោះចោលវា script inline <imitation> comment ណាអូខេហើយមានទៅទៀតយើងទៅជាអស់ Ajax នេះណានៅលើ head នេះអញ្ចឹងវាមានតែប្រហែលចំណុចហ្នឹងសម្រាប់ប្រើ ឥឡូវយើងមកមកកាន់ head អឺមកកាន់ body មែននោះយើងជជែកគ្នាពី paragraph formatting អញ្ចឹងបើយើង paragraph formatting យើងជជែកគ្នាដូចជាមានអីគេមាន heading sub heading មាន paragraph មាន list មានអីគេទៀតមាន remarkable table เนาะអញ្ចឹងយើងមើលអានំ channel របស់ខ្ញុំនែណា នៅក្នុងពេលឥឡូវខ្ញុំខ្ញុំមានអ្នកទាំងគ្នាឃើញ h1 h2 យើងជាជេគ្នាអានឹងគេហៅវាថា heading tag ឬក៏ heading element ដល់ពេលយើងនិយាយ heading element យើងមាននេះណាអូខេអញ្ចឹងវាស្រាប់ heading tag វាមានពី heading 1តរដល heading heading 6អញ្ចឹងគ្រប់ heading 1មួយមួយអូខេយើងវាយណាយើងវាយយើងមាន heading 1ហើយឥឡូវយើង heading អានិយងដោដាក់ html html header tag កាប់បន្តខ្ញុំត្រូវប្រើប្រើប្រើ tag นาะប៉ុន្តែដោយសារយើងអត្តនតិគេយើងជេចគ្នាពី html entity យើងមិននិយាយពីការបិញដាក់ tag នោះចេះយក load ទៅពី tag นาะ html វាអស្កលទេអញ្ចឹងយើងទៅ go signal មកជំនួសវាអញ្ចឹងវាអាចប្រើវាបានណា ចា <inequity> ំយើងជជែកពីអត់ទេ HTML entity ទៅទៀតឥឡូវយើងនិយាយពី heading សិនអញ្ចឹងអ្នកទាំងអស់នេះមើល h1 heading level 1នឹង close វាហើយយើងប្រាប់ h2 មកបងប្អូននេះបើសិនខ្ញុំ write open break tag វាលិខ tag ខ្ញុំប៉ុន្តែបើសិនខ្ញុំ write h2 អ្នកទាំងគ្នាវាបាល់ហិបិបឲ្យបិទឲ្យខ្ញុំណា this is heading

โอเคអបងនេះបញ្ហាខ្ញុំ스냅វាមកចេះ스냅វាមកចេះហើយយើងនេះអာខ្ញុំអត់ទេខ្ញុំ스냅វាមួយ스냅នេះវិញเนาะខ្ញុំ스냅អានេះមកខាងឆ្វេងហើយខ្ញុំយកនេះអូខេចឹងអ្នកទាំងគ្នាយើងមាន head នេះ level 1 level 2 level 3ហើយ A4 คาด ing level level 4មិនសេរណ៎អានេះមើល h1 ទៅដល់ h4 វាទៅប៉ិនទៅខ្លះអ្នកទាំងអស់គ្នាអាចឃើញថា heading level 2វាធំជាងជាង level 1ដោយសារតែគេកំណត់វានៅក្នុង style ពេលខ្លះគេជា technique របស់អ្នក SEO marketing គេចង់ធ្វើឲ្យ heading heading level 2វាធំដូច្នេះគេអាចកំណត់វានៅក្នុងនេះគេប្រើ យើងយើងអ្នកទាំងអស់គ្នាក៏មិនតាន់អាចចាប់អរំថាខ្ញុំទ osex ឯងនៅក្នុងនេះអវយដែលខ្ញុំចង់បដោតឲ្យអ្នកទាំងអស់គ្នាឃើញគឺ heading level នេះន័យថា heading level នេះវាគ្រាន់តែជែកពី level នៃ heading ហើយ computer វាវាវាមើលទៅវាដឹងថា heading level 1 level 2ចឹងឯងណា important ជាងចឹងណាវាវាវាយល់តាមនឹងប៉ុន្តែមនុស្សយើងអាចមើលខុសគ្នាណាអញ្ចឹងពេលខ្លះខ្ញុំទ osex heading level 2ខ្ញុំទ osex h2 ហើយខ្ញុំកំណត់ font size ឲ្យវាធំទៅជា on the side เนาะ side เอ่อ file em thom okay អញ្ចឹងអ្នកទា vì, vì, vì ំងអស់គ្នាមើលมันប្រកាសថា heading level 2វាវា font តូចជាងគេឲ្យតែពេល font តូចជាងប្រើ heading level 2របស់3ដែលតូចជាងគេវាយើងអាចធ្វើឲ្យវាធំបានសម្រាប់ visual you man visualization ប៉ុន្តែ computer វាអត់មើលអញ្ចឹងដូចយើងទេវាមើល level 1គឺគឺវា important ជាងអញ្ចឹង level 2វាវា less important ទៅមួយក៏វា support ឲ្យ heading heading level 1ណាហើយពេលដែលយើង format heading បានល្អ website របស់យើង visible នៅលើ search engine list top នៅលើ google listing អញ្ចឹងអ្នកអស់នេះយើងបន្តិចតិចខ្ញុំនិយាយបញ្ចូលទៅទាក់ទងនឹង SEO optimization តិចតិចណាអូខេឥឡូវយើងមាន1 6 level ណាសម្រាប់ heading heading ឥឡូវយើងជិះគ្នាមួយទៀតមួយទៀតបន្ទាប់ពីយើងការប្រើ heading ហើយយើងមាន h tag paragraph tag ណាសម្រាប់ paragraph ចឹងខ្ញុំប្រើខ្ញុំប្រើខ្ញុំប្រើគេខ្ញុំប្រើ lorem ipsum ណាអឺ lorem ipsum อันนี้ជា tag ដែល developer គេប្រើគេប្រើណូគេប្រើសម្រាប់អឺពេលគេ design website គេប្រើ demo content គេប្រើ lorem ipsum ចឹងខ្ញុំ generate 5 paragraph ណាខ្ញុំ generate វា ព្រោះតែខ្ញុំ copy តែមួយ paragraph សិនទេយើងជិះគ្នាណាអ្នកទាំងអស់គ្នាមើលខ្ញុំអត់ទាន់ប្រើ PT text ទេខ្ញុំខ្ញុំប្រើវាខ្ញុំផាសនៅក្នុងនេះអញ្ចឹងវាចេញ line ហើយខ្ញុំណា line ខ្ញុំមក line មក line វាអញ្ចឹងខ្ញុំ save ចឹងទោះបីយើងប្រើ PT text ក៏កុំព្យូទ័រវាដឹងថានឹងជា paragraph ជា text ដែរប៉ុន្តែវា format ជាជា paragraph ហើយបើមិនជា ខ្ញុំ close អានេះតិចធ្វើម៉េចខ្ញុំធ្វើម៉េចខ្ញុំ hide explorer បានដូចជា control alt b អត់ត្រូវទេអូខេខ្ញុំខវិញមើលទៀតខ្ញុំធ្វើម៉េចខ្ញុំ hide បានអូខ្ញុំចុចនេះគេបាននេះវាបែបនេះតិចនេះហើយហើយឥឡូវខ្ញុំ row row a ខ្ញុំអ៊ិនទើនេះខ្ញុំហិតអ៊ិនទើហើយខ្ញុំអ៊ិនទើនេះម្ដងទៀតអ្នកនរគ្នាមើលខ្ញុំបាច់ឡើងវាទៅទៅទៅវានៅតែឌីសផ្លេជាលក្ខណៈផារ៉ាហ្គ្រាហ្វហ្វមាតហើយវាអត់មានអីចឹងអីឲ្យយើងទេអូខេខ្ញុំឡានចឹងដើម្បីមើលស្រួលអ្នកនរគ្នាមើលកន្លែងនេះវាអត់មានឯកដោទេប៉ុន្តែបើសិនជាខ្ញុំໂຕនេះខ្ញុំអូបិនធីថេកមកវា ক্লো សហើយខ្ញុំស្វាដល់អា

អត oh, okay, ់កើតទេគេមានវិធីរ៉េนาะបើខ្ញុំភ្លេចថាខ្ញុំរ៉េវាមិនអាចអូខេឥឡូវខ្ញុំមិនយល់ចេះខ្ញុំ save វាអ្នកនរគ្នាមើលពេលដែលខ្ញុំ save ចេះខ្ញុំមាន2 paragraph អញ្ចឹង browser វាផាសមកជា2 paragraph កន្លែងនេះវា make double space មកខ្ញុំហើយនៅក្នុង paragraph នេះខ្ញុំចង់ឲ្យ line នេះចប់បន្តนาะប៉ុន្តែនៅក្នុងនេះវាអត់ចប់បន្តទេ យើងមាន tag មួយទៀតនៅក្នុងយើងប្រើនេះនៅក្នុង paragraph นาะយើងប្រើ br br នេះគឺ tag line break អញ្ចឹងពេលដែលខ្ញុំ enter ហ្នឹងវាវាចុះ line ឲ្យខ្ញុំណាអូខ្ញុំចង់ line នេះចុះតែខ្ញុំចង់ឲ្យ line ក្រោយគេចុះខ្ញុំ save មួយដងទៀតអ្នកទាំងអស់គ្នាមើលនេះខ្ញុំចង់ឲ្យ line នេះវាចុះមកក្រោមអញ្ចឹងខ្ញុំប្រើ line break ខ្ញុំប្រើនេះទៅខ្ញុំ break ប line នេះណា okay ខ្ញុំ break okay line នេះចុចមកក្រោមមិនថាចុចវាអត់ដូចនេះទេព្រោះអានេះ paragraph ផ្សេងនិង paragraph ផ្សេងហើយបើទោះខ្ញុំ enter មិនដូចក៏វាអត់ស្គាល់ដែរវាវាវាស្គាល់តែមក break ហ៎ព្រោះយើងប្រើមក break តែបើយើងអាចប្រើវាច random ណា8 DR ទៅធម្មតាទៅវាឲ្យខ្ញុំអញ្ចឹងខ្ញុំប្រើពីរ line break បានវាវាចុចមកដូចលក្ខណៈ paragraph ប៉ុន្តែ computer វាបើបើ ប្រហែល saw វាអត់អានលើយើងទេវាអានថាអាឡាញនេះទីឡាញនេះមកឡាញនេះវាជា document តែមួយណាប៉ុន្តែអានេះវាចុះបន្ទាត់ដោយសារតែតែយើងប្រើពីរឡាញប្រេកអញ្ចឹងពេលដែលវាផាស់មក HTML parser មកជួបឡាញប្រេកពីរដងវាចុះប្រេកតែអានេះមក paragraph ណូអូខេអញ្ចឹងយើងមើលពីរបៀបនេះអូខេអ្នកនរគ្នាឥឡូវអ្នកនរគ្នាស្កောពី B B heading ហើយអ្នកនរគ្នាស្កောពី B paragraph tag ហើយ បបាក់ៀងប្រាធី tech graphagraph tech ហើយយើងអាចប្រើ line break នេះនៅក្នុង graph ណាហើយឥឡូវយើងជជែកគ្នាមួយទៀតតក្កតងនឹងអេកេតក្កតងនឹងការ impaside impaside language អញ្ចឹងការ impaside បើសិនជាតាមធម្មតាយើងប្រើដុតយើងប្រើ trade ហើយយើងប្រើបន្ទាត់ណូអញ្ចឹងនៅក្នុងកុំព្យូទ័រវាមានមួយ impaside យើងប្រើ em EM នេះគឺ Impaside Tech Impaside Tech ហ្នឹងឥឡូវជាសិនយើងនេះអនុញ្ញាតเนาะនេះសិនអ្នកទាំងអស់គ្នាមើលកន្លែង EM tag វាប្រើ trade ឲ្យយើងណា Impaside Impaside Tech ហើយបើសិនជាខ្ញុំចង់ចង់ទីនេះខ្ញុំចង់ Impaside វាដាស់បន្ត ائ លេខ្ញុំប្រើ strong Strong គឺ bool โอเคខ្ញុំ strong ហើយ and strong អូខេយើងមាន trade ហើយនឹង book អញ្ចឹង impaside នេះយើងប្រើវានៅពេលណាយើងប្រើ EM នេះនៅពេលដែលយើងយើងចង់កំណត់សម្លេងដូចជាសម្លេងខ្ពស់នឹងទៀតเนาะពីច្រើន strong គឺស្រែកហើយបើមិនជាជា trade គឺយើងអាចដាក់សម្លេងអញ្ចឹងការប្រើ impaside អញ្ចឹង អញ្ចឹងពេលប្រើសព្ទវារេតអានេះវាអត់មានកំណត់ថាអានេះវា important ទេអានេះវាអត់ important ទេប៉ុន្តែវាវាអាចយល់ថាអាកន្លែងហ្នឹងជាជាកំណត់អើយសម្រាប់ការលើកដាក់សម្លេងណោះហើយជា impasai អើយយើងមើលមួយទៀតបន្ទាប់ពី impasai take យើងមានឯកគេយើងមាន important impasai និង important មកនេះអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំមាន take នេះណោះខ្ញុំគិតថាពាក្យទាំងអស់នេះ in button ជឹងខ្ញុំចង់មកឲ្យគេដឹងខ្ញុំប្រើ in button ខ្ញុំអាចប្រើណាខ្ញុំប្រើ i i នេះគឺ italic បើសិនជាក្នុងក្នុង Microsoft Word នេះមកនេះអាចអាចចុចអក្សរ i ណា italic អញ្ចឹងអ្នកនរគ្នាមើលពេលដែលខ្ញុំដាក់ italic នៅក្នុងដើម paragraph នេះ font នេះវាចាប់តាម trend ណាអញ្ចឹងពេល computer វាជុប i កន្លែងនេះហើយជុប i កន្លែងនេះវាដឹងថា អានេះជាកន្លែង important កន្លែង remarkable tech អញ្ចឹងវាវាយកមនុស្សយើងមើលទៅអា inside ជាមួយនឹងអានេះវាដូចគ្នាទេប៉ុន្តែកុំទៅវាវាឲ្យ online ខុសនេះអញ្ចឹង Google ជួ Google ពិចារណាប្រាពួកអានេះ AI នេះទៅជាវិធីសាស្ត្រដើម្បីស្វែងរក keyword នៅក្នុងអត្ថបទរបស់យើងហើយបន្ទាប់ពី inside tech យើងមាន B tech D type នេ y y ះគ so so ឺ bool like អានឹងគឺគេប្រ like ើសម្រាប់ឯ marketing board តែប៉ុន្តែមិនស្រួលបែបនេះនអ្នកទាំងគ្នាអាច remark ជាជាគេជា italic អាចនឹង remark ជាជាជា bool ទៅតាមវិធីស័ក្សមគ្នាតាម situation ផ្សេងគ្នាเนาะអញ្ចឹងអ្នកទាំងគ្នាមើលទៅខ្ញុំ remark ໂຕនេះអ្នកទាំងគ្នា font ໂຕនេះដាក់ bool អញ្ចឹង computer មនុស្សយើងមើលអត់ខុស IP strong ទេពួកកាលខ្ញុំរៀនដំបូងខ្ញុំគិតថា strong នឹង នឹង bool វាខុសគ្នាហ្មង bool យើងរីម៉าร์ក embitent ត strong វារីម៉าร์កបែប impassage មានន័យថាយើងរីម៉าร์កកន្លែងអើយលើកដាក់សម្លេងនៅក្នុងហ្នឹងយើងអាចបើសិនជាសរសេរគេហៅ writing writing voye មានន័យថាទៅពេលដែលយើងខំយើងសរសេរពាក្យហ្មងគួរបញ្ចេញសម្លេងហ្មងយើងត្រូវហ្មងពួកពូនអ្នកសរសេរយើងយើងមិនមែនសរសេរឲ្យតែគេអានទេគេគេស្ដាប់សម្លេងរបស់យើងណានៅក្នុងអត្ថបទវាមានសម្លេងរបស់វា ចឹងគេប្រើហ្នឹងរីម៉ាកសម្រាប់ឲ្យអ្នកអានជួបទៅអ្នកចេះអានគេគេលើកដាក់សម្ដែងទៅអូខេប៉ុន្តែបើសិនជាយើងប្រើប៊ូននេះយើងរីម៉ាក important អញ្ចឹងប្រើ search វាជួបអា passer ហ្នឹងហ្នឹង webmaster ឯងនេះដូចជា spider វាជួបអាប៊ូននេះវាដឹងថាហ្នឹងជារីម៉ាកកន្លែង important ហើយបន្តមួយទៀតយើងមាន ninju เนาะ ninju join នេះគឺ underline អ្នកនរគ្នាអាចប្រើវាសម្រាប់ remark remark important ដែរអ្នកនរគ្នាមើល underline ខាងក្រោមហើយបើសិនជាអ្នកនរគ្នាចង់បានមកផ្សេងអ្នកនរគ្នាមើល underline ចេះអ្នកនរគ្នាអត់ស្ឡាញនៅក្នុងហ្នឹងអ្នកនរគ្នាអាចប្រើ attribute นาะ attribute style អូខេហើយយើងប្រើ tag direction ទីទៀតយើងនិយាយគ្នាนาะហើយ underline មាន thick decoration មាន thick decoration មាន line screw មាន underline មានគេមាន distance មានញុំប្រើ line screw នោះយើងអាចឬដាក់វាលក្ខណៈផ្សេងយើងមក space ទៅព្រោះថាកុំស្អវាត្រូវការ space តែប៉ុន្តែយើង space វាដើម្បីឲ្យយើងមើលស្រួលអូខេអ្នកខ្ញុំខ្ញុំមើលពេលតែញុំប្រើ attribute line style វា very much វិញយើងអាចជា rema mistake អីចឹងតោះចាប់ដល់នេះមកនេះណាអូខេឥឡូវខ្ញុំថាប៉ុណ្្នឹងស្រដ paragraph tech ជាមួយនឹង rema keyboard អូមួយទៀត span tech span tech នឹងវាជានេះដែរយើងប្រើវាឧទាហរណ៍នេះទាំងអស់គ្នាមើលទៅនេះខ្ញុំ set body មានន័យថាគ្រប់ font ទាំងអស់ដែលនៅក្នុង body ខ្ញុំប្រើ arial ហើយខ្ញុំប្រើអានេះគេ hell width តិចកាន់អ្នកក៏ឃើញរបៀបដាក់អានវាធ្វើម៉េចណា អូខេបើអ្នកគាត់ដឹងថាអានមិនអាចទៅសេខ្ញុំដឹងផងមិនអានត្រឹមអូខេឥឡូវយើងនិយាយពី Spain គ្រប់ហ្វុនទាំងអស់គឺប្រើ area បើសិនជាអត់មានកុំព្យូទ័រនឹងអត់មាន area វាប្រើនេះតែខ្ញុំអត់ចង់ប្រើចឹងឯងកន្លែងនេះខ្ញុំចង់ប្រើហ្វុនផ្សេងណាបាត់សិនថានេះខ្ញុំអាចប្រើ Spain Spain អើទីនេះវានៅពេលដែលយើង opening take វាត្រូវតែ closing take ឯនោះវាមាន fear អញ្ចឹង its up ta កណីមួយចំនួននេះដូចជា closing tag នេះយើងអប្រាប់អញ្ចឹងໂຕនេះខ្ញុំអាច span វា span នឹងវាអត់មានអីទេវាគ្រាន់តែសម្រាប់ឲ្យយើងកំណត់ font size ឬនឹងកំណត់ setting ផ្សេងផ្សេងទៅលើ sentence ឬមួយក៏ paragraph ឬមួយក៏ block element អញ្ចឹងខ្ញុំ span វាឲ្យញ៉ាំប្រែគេ style font family font family ហើយញ៉ាំប្រែផ្សេងវិញញ៉ាំប្រែខាងនេះណា អញប្រាណវិញអញប្រថាញរបៀបវិញអូខេបែតខ្ញុំកំណត់ប៉ុណ្្នឹងអ្នកអស់នេះមើលឡានទីនេះវាដូរហ្វុនហ្វុនឯងដូចសារតែខ្ញុំកំណត់ស្ប៉ែនអញ្ចឹងខ្ញុំស្ប៉ែនពីរកラインនេះមកដល់កラインនេះយើងចាប់ពីនេះវាដាក់ជាមួយហ្វុនធម្មតាដាក់ជាមួយនឹង Global style ដែលយើង set នៅខាងលើនេះវិញអូខេណា អញ្ចឹងយើងលឿនមែនតើអ្នកទាំងអស់គ្នាហើយវីដេអូរបស់30វិនាទីហើយក៏ប៉ុនខ្ញុំគួរតើវាអប់តាមហ្នឹងណាព្រោះអ្នកទាំងអស់គ្នាដឹងអត់នៅលើ Facebook ពេលដែលខ្ញុំ post ទៅលើ YouTube វាអត់ស្ូវមានអ្នកទាំងអស់គ្នាចូលមើលទេអ្នកទាំងអស់គ្នាគឺច្រើន engage មួយខ្ញុំនៅលើ Facebook ច្រើនជាងប៉ុន្តែ Facebook វាអត់ជា platform ដែលដែលគេដែរសារ៉ាប់ learning ទេវាមាន distraction ច្រើនដូច chat notification ផ្សេងៗអីអញ្ចឹងណាអញ្ចឹង make sure អ្នកទាំងអស់គ្នា subscribe YouTube ផងព្រោះ YouTube វាយើងអាចមើលវីដេអូបានជាងវិញណា អូខេខ្ញុំតទៅទៀតឥឡូវបន្តពីនេះយើងនិយាយពីលីសវិញនៅក្នុងថារកាប់មួយចំនួនយើងអាចមានលីសណាខ្ញុំប្រៅសិនទៅផ្សេងអូខេខ្ញុំ copy នេះហើយខ្ញុំ paste វានៅក្នុង line នេះណាខ្ញុំ new line new line

អ៊ីចឹងអស់ហើយហ្នឹងមនេះយើងចេះតែទៅថាធ្វើអីអត់ទាន់ដល់យើងដើរជិតដល់ចំណុចហើយសត្វយើងបោះបង់វាចោលទៅចង់អស់ហើយឥឡូវអ្នកនរគ្នាមើលយើងនិយាយពី list នៅក្នុង HTML list យើងចែកវាជាជា2ប៉ុន្តែសម្រាប់ HTML5 វាមាន3ណាវាមាន description list ទៀតអញ្ចឹងយើងជែកគ្នាអញ្ចឹងយើងនិយាយពី unordered list unordered list វាមានយើងចាប់ដើមដោយ ul អញ្ចឹងយើងចាប់ដើមប្រាប់ ไอ okay. ้គ mm -hmm. េមកប៉ាសាថាអូខេចាប់ពីប្លុកនេះទៅខ្ញុំប្រើអលីសអញ្ចឹងនៅក្នុងយូអ៊ើវាមានអលអាយគឺនេះអាយតមអញ្ចឹងខ្ញុំ copy វាចូលមកក្នុងនេះណាកាត់វាមកបណ្ដែអូខេជឹងខ្ញុំមានលីសខ្ញុំដាក់ជាខិតឡាញមិនបាច់ដាក់ជាទៅត្រឡប់អក្រក់អលអាយនេះទៀតអឺអលអាយនេះទៀតហើយខ្ញុំប្រើលីសប្រើនេះ hello ครับចូលអូខេខ្ញុំប្រើតែ3 3បានណាគ្រាន់តែទីហោឲ្យអ្នកនរនេះមើលជាងខ្ញុំដាក់វានៅអូខេយើងបែកទៅមើល document យើងវិញអ្នកនរមើលនៅពេលដែល HTML parser វាមកជួប unordered list block នេះវាវារកទៅនឹងជា list ហើយវាចាប់បានថាថាអូអានេះ ul នេះជា list item ណា យើងធ្វើ change list តែនៅក្នុងចំណុចនេះ list item នេះខ្ញុំចង់បានថាអូនៅក្នុងចំណុចនេះវាមានចំណុចតូចៗមួយទៀតយើងអាចប្រើនៅក្នុង list យើងអាច next list បានណាអញ្ចឹងខ្ញុំចូលចេះវិញដូចយើងជជែកគ្នាឲ្យថា item អឺវាអត់នេះទេវារិត element អូយើងព្រិចប្រាក់អ្នកទាំងអស់នេះទី format អ្នកទាំងអស់មើលពេលដែលខ្ញុំប្រើអានេះវាវា set តាម format ឲ្យខ្ញុំទៀតណាពេលខ្ញុំ enter អីវាចេញ new line របស់ខ្ញុំណា ແລະដល់ពួកគ្នាឲ្យប្រើ nested element មាននេះ sat list អញ្ចឹងខ្ញុំអាច start ជាមួយ an array list ម្ដងទៀតនៅក្នុងហ្នឹងយើងអាចចាប់ផ្ដើមជាមួយ list item ម្ដងទៀតហើយញោមកាត់នេះមកផាសនេះខ្ញុំប្រើមក list ទៀតអូខេញោម save នេះដល់ពួកគ្នាមើលនៅពេលដែលញោម coi sub list HTML parser វាន yeah, ឹង uh ថ -huh. ាអូអានេះជា sub list អញ្ចឹង window a bullet របស់យើងហើយចាំយើងរៀនពី website styling bullet នៅក្នុង bullet and numbering នៅក្នុង CSS សេរីប៉ុន្តែអានេះយើងអបដោតលើវាទេណាយើងគ្រាន់នឹងថាយើងឃើញមកចំស្រាប់ cheat document យើងបានអ្នកនរគ្នាមើលវាវាចਿੰង list ឲ្យយើងហើយបន្ទាប់ពី unorder list យើងមាននេះគេទៀតយើងមាន order list order list វាចាប់ដើមដោយ ol ហើយណេក្នុង order list ហ្នឹងវាមាន alr ដូចគ្នា list item ចឹងខ្ញុំខាត់ alr នេះមកផ្នែកនេះអ្នកទាំងអស់គ្នាមើលវាចេញឲ្យខ្ញុំលេខ1ហើយចាប់ខ្ញុំ alr របស់អាទៀតយាងប្រា3ណាតោះមកឲ្យវិញនេះ alr โอเคអញ្ចឹងអ្នកនរគ្នាមើលវាចេញជាជា numbering វាចេញជា order list ហើយយើងណោះមានលំដាប់លំដោះអញ្ចឹងហើយអ្នកនរគ្នាក៏អាចណេះដែរអាចគ្នាអាចណេះ element ណេះ list ហ្នឹងនៅក្នុងនៅក្នុងនេះគេនៅក្នុងនៅក្នុងនេះអញ្ចឹងយើងអាចចាប់ដើមម្ដងទៀតជាមួយនឹងគេអូអូអឺត្រូវហើយ ol unordered list ហើយ list item បបាក nhiều... ់មកទៀតញោមខាត់នេះយកមកដាក់កន្លែងនេះអូខេអ្នកទាំងអស់គ្នាឃើញទេវានៅក្នុងនេះវាចេញឲ្យយើងលិសមកដល់ទីទៀតអញ្ចឹងខ្ញុំប្រើមកលិសទៀតអ្ហ៎អាននេះទៀតហើយបើសិនជានៅក្នុងអានេះនៅក្នុង level នេះខ្ញុំសេះសិនណាបានវាចេញមកលិសនេះអ្នកទាំងអស់គ្នាមើល video ដែរ នៅក្នុងចំណុចនេះខ្ញុំអាចលីសនេះមួយសារទៀតនេះយើងអត់បញ្ហាទេយើងចង់នេះប្រហែលលវលក៏បានដែរប៉ុន្តែលើកនេះខ្ញុំអត់ណេះលីសជាមួយនឹង all the list ទេព្រោះនៅក្នុងចំណុចនេះវាមានមាន an all the list មានចំណុចមួយចំនួនដែលយើងលើកមកញ៉ៃមិនចាំបាច់ញ៉ៃតាមលំដាប់ដល់ទេមិនណាអញ្ចឹងខ្ញុំលីសវាជាមួយ an all the list ហើយបន្ទាប់មកទៀតលីស item របស់យើងខ្ញុំ copy យ៉ាងតាម

ไอ้ team all passer វាមកជួប an other list នេះវា লিখ ไอ้ item 2ហើយបន្ទាប់មកទៀតវា create នេះไอ้ item ទី3ដល់ពេលវាមកជួបនេះវាជួបណាស់ element เนาะវាជួប an other list មួយទៀតវាចាប់ដើម create an other list เนาะហើយវាជួប list 2ដល់ពេលអញ្ចឹងវា list 2ឲ្យយើងហើយនៅក្នុងចំណុចនេះយើងបាន close list នៅតែនេះហើយយើង close អានេះបន្ទាប់មកទៀតយើងប្រើ list ទី3នេះអញ្ចឹងវា back មកកាន់ Laravel វិញ Laravel Laravel របស់ and uh, orderly list ជាងយើងមិនមែនថាយើង create an orderly ហ uh, ើយ orderly ហើយយើងអាចនេះទេនៅក្នុង an orderly list នេះនេះយើងអាចប្រើ orderly នៅក្នុងបេចឈ្មោះ an orderly ជុំគ្នានេះជុំគ្នានេះអាចប្រើបានអូខេយើងនិយាយពី list រួចហើយយើងអូនៅ list នៅមួយទៀតណោះឥឡូវយើងជជែកគ្នាពីពី paragraph យើងជជែកគ្នាពីពី break line break យើងជេចគ្នាពី impassable យើងជេចគ្នាពី impenetrable cable យើងជេចគ្នាពី list list and all the list and all the list ឥឡូវយើងជេចគ្នាពី feature ថ្មីមួយទៀតសេមេទិកថ្មីមួយទៀតគឺ TR មាននៅក្នុង description នេះហើយមាន T description item ហើយនឹង โอเคយើង HTML5 អើយអានេះវាមាន T T D ដូចជាយ៉ាងឯងអ្នកនរគ្រីខ្ញុំដូចជានេះហើយខ្ញុំសុំឆែក document បន្តិចអូខេត្រូវហើយ T L T D เนาะអឺពពាត់នេះយើងកំរោប្រើវាចេញថ្មីណា T description definition HTML5 HTML5 stand for stand for hypertext markup markup language version 5 Ok, nhóm save Nên tăng học này mở về để nhóm pra thì ở mình là description list nhưng chẳng miền description item គឺ item alpha ក្នុង description definition អញ្ចឹងអានេះវាប្រែទៅពេលដែលអ្នកទាំងអស់គ្នាចង់កាលីសដែរហើយដែលដែលវាមកជាមួយនឹង description អ្នកទាំងអស់គ្នាមើលបើសិនជាខ្ញុំចាប់ដែលមួយទៀតជាមួយនឹង td ម្ដងទៀត dt ម្ដងទៀតខ្ញុំមាននេះគេទៀតខ្ញុំមាន javascript ហើយខ្ញុំមាននេះគេទៀតខ្ញុំមាន dd យើងមាន javascript Java is different. JavaScript Java is a scripting language for the web. Okay, okay, mình say tiếp. You các bạn it. You can say về về can say it. You can say ở dưới can say list You definition về ở โอเคអ្នកទាំងអស់គ្នាប៉ុណ្្នឹងហើយវីដេអូយើងវាចូល40នាទីហើយចាំយើងមានអីជជែកគ្នាទៀតខ្ញុំមើលឆែកមកឆែកលេខរបស់ខ្ញុំអូខេខ្ញុំផ្លានជជែកមួយអ្នកទាំងអស់គ្នាតែប៉ុណ្្នឹងឯងអញ្ចឹងសរុបមកវិញនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នាបានរៀនពីអីខ្លះទី1យើងរៀនពីរបៀប set up document ប្រម៉ាត់យើងនិយាយពីការ set attribute language នៅទីនេះយើងប្រើ language វាប្រើ en គឺ English អ្នកទាំងអស់គ្នាអាច เออ search បន្ថែមសម្រាប់ property របស់ HTML យើងអាចប្រើគេ JP សម្រាប់ Japan ឬមួយក៏ខ្មែរយើងដូចជា KH ណ៎សម្រាប់ភាសាខ្មែរឬមួយក៏ដូចជាស្អីគេទៀត MR សម្រាប់សម្រាប់ presentation ជាភាសា portugal ឬមួយក៏អីចឹងនេះដល់គ្នារក approval របស់វាណាអញ្ចឹងខ្ញុំខ្ញុំអត់មានដែរយើង start ជាមួយ UN នពួកគ្នាណាដូចជាឥឡូវគឺត្រូវ EN វាប្រើ EN EN ដូចជា EN - EN អានេះ English English British ម e I mean, e wow ាន EN US English United States អញ្ចឹងណាមានបើឥឡូវយើងដាក់ EN ហ្នឹងព្រោះព្រោះអឺ code នេះត្រូវវិញរបស់ມັນយើងហើយយើង set យើងរៀនពីយ៉ាងនេះមតៈនេះត្រូវត្រូវទៅនៅលើគេណាព្រោះបើសិនប្រើ browser ថ្មីៗដូច Chrome version ថ្មីអីវាអត់ហត់ប្រើទេប៉ុន្តែមានអ្នកខ្លះគេប្រើ IE version 11អីអញ្ចឹងវានៅទីមពីឲ្យ set នោះហ្នឹងអញ្ចឹងអានេះទីទៀតទៅមេថាអាមួយនេះទីទៀតគេឌីប្រកែវិចោលឲ្យហើយហើយមេថានេះយើងប្រើវានៅពេលដែលយើងចង់ឲ្យ website យើង responsive អញ្ចឹងយើងយើងពេលដែលវាចូលទៅក្នុង mobile device វា set ផ្សេងចូលទៅក្នុង tablet វា set ផ្សេងអាហ្នឹងយើងជេច detail ពីពីការ responsive website เนาะអញ្ចឹងយើងអានេះទេហើយបន្តមកទៀតយើងជេចគ្នាពីការ set up meta សម្រាប់ អឺនេះសម្រាប់ HTML document របស់យើង web document របស់យើងយើងមាន meta description ហើយនិង meta meta keyword យើងមានពីរហ្នឹងហើយនិង title បន្ទាប់ពីហ្នឹងយើងមាន image optimization អ្នកទាំងគ្នាអាច set up meta សម្រាប់ image ហើយសម្រាប់ព័ត៌មានបន្ថែមពី meta open graph នេះអ្នកទាំងគ្នាអាច search document របស់ Facebook ឬមួយ document របស់ Twitter Pinterest LinkedIn វាប្រើ dimension ផ្សេងគ្នា អញ្ចឹងករណីដែលអ្នកនរពួកគ្នាចង់ចង់ implement social media integration អ្នកនរពួកគ្នាអាច implement នៅនេះនៅក្នុងនៅក្នុង head របស់អ្នកនរពួកគ្នាហើយបឋមធានាទៀតយើងមាន style style នេះគឺហៅថាអាខាងក្រៅយើងហៅ inline style នេះ on page style ណាយើងប្រើ head code នេះប៉ុន្តែជាជាងគេប្រើប្រើ external style sheet វិញហើយបឋមធានាទៀតយើងមាន script ផ្សេងផ្សេង script យើងអត់សូវប្រើយើងយើងអត់សូវប្រើក្នុង head ទេយើងអាច ប្រើវានៅខាងក្រៅតែចាំយើងរៀនពី JavaScript យើងនិយាយគ្នាទៀត Script ទៅនេះវាអាចប្រើសម្រាប់ tracking code ដូចជា Google Analytics ហើយនឹងថ្ងៃគេអ្នកនពួកគ្នាប្រើ Google Map អាច track ជាមួយ GPS ជាមួយអីគេគឺមានលទ្ធភាព track អញ្ចឹងពីច្រានវាមាន script អញ្ចឹងយើងមាន script នៅ section script ណាអញ្ចឹង head page ច្រានមានរបស់ប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាអាចរកមើលបន្ថែមឬមួយក៏អ្នកទាំងអស់គ្នាអាចចាំចੰងរៀនច្រើនទៅព្រោះព្រោះ យើងអត់សើចហើយទឹកពេលយើងជាមួយជ្រៅពេកអាចលងนาะអញ្ចឹងអ្នកអនគ្នាក៏នឹងដឹងពីអ្វីដែលខ្ញុំនិយាយទៅហើយយើងជចេកទៅអ្នកគ្នាតោះទៀតហើយបើមិត្តភក្តិយើងអ្នកអ្នកទាំងគ្នាជា professional ជា expert ខ្ញុំនិយាយអីខុសអាចខមិនខ្ញុំមកឲ្យដឹងផងបើខ្លាចខ្ញុំ re-crop video ឲ្យតោះខ្ញុំមើលឡើងវិញមិនខ្ញុំដឹងខ្ញុំខុសណាដោយលុបមុនអញ្ចឹងខ្ញុំខុសកន្លែង dog tag នេះណាខ្ញុំមកប្រាប់ HTML version មកហើយខ្ញុំប្រាប់នេះ HTML 5ពូពូភាសាខ្ញុំប្រាប់ខ្ញុំប្រាប់ឲ្យ អ៊ឹម intelligent barcode data អញ្ចឹងវា generate ឲ្យញោមអញ្ចឹងញោមបានចាំហើយមួយទៀតយើងរៀនពី heading level ណាអានេះវាមានដល់6 level អញ្ចឹងពី heading level 1មួយទៅ heading level វាបជាពីពីចំណុច important របស់វាណានៅពេលដែលយើងប្រើ level 1វាវាបជាថាហ្នឹងវាជា main main idea ហើយនៅប្រើវាប្រើ heading level 2វាបជាថាហ្នឹងជា sub heading idea ហើយនៅយើងប្រើ level 3មានន័យថាហ្នឹងវាជា sub heading essay id មួយទៀតលាប់អូខេเนาะហើយបន្ត essay id មិនប្រកបថាវាតូចយឺធំទេដូចយើងជជែកលើនេះអា visual lie របស់របស់ document នេះស៊ីសងលើយើងកំណត់ style របស់វាកំណត់ font size របស់វាទេបន្តតែអ្នកទាំងគ្នាស្គាល់ថា font តូចធំមិនសំខាន់ទេតែយើងសំខាន់ថា robot វាអត់អានដូចយើងទេអញ្ចឹងយើងត្រូវដល់ថានៅពេលដែល h1 header like មួយទៀតបើសិនជាវាជា class id support h1 នៅក្នុង h1 អ្នកទាំងអស់ត្រូវប្រើ h2 តែបើសិនអ្នកទាំងអស់ចង់ឲ្យ h2 ធំជាងអ្នកត្រូវប្រើ styling ដើម្បីកំណត់វាណាហើយបន្តមកទៀតយើងរៀន paragraph tag យើងរៀន p tag នេះគឺ paragraph tag ហើយយើងរៀនការ emphasize emphasize สําหรับការលើកដាក់សំឡេងរបស់យើងទៅលើនេះយើងរៀនដូចជា strong ដូចជា em italic ណា ហើយអាហ្នឹងខ្ញុំមិនដឹងថា strong key សម្រាប់សម្លេងខ្ពស់ឬមួយក៏ italics សម្លេងខ្ពស់សម្លេងធៀបទេប៉ុន្តែ a impersive ហ្នឹងខ្ញុំដឹងថាគេប្រើវាសម្រាប់អ្នកអានលើកដាក់សម្លេងហើយបន្តមកទៀតយើងរៀន spantek នៅពេលដែលអ្នកទាំងអស់គ្នាចង់កំណត់ specific a value style ឬមួយក៏ font អីចឹងយើងអាចប្រើ spantek ដើម្បីដើម្បី change override ទៅលើទៅលើ global style អញ្ចឹងយើងជជែកគ្នាទៅទៀត spantek នៅពេល នឹងប្រើវាញឹកញាប់ដល់ពេលដែលយើងត្រូវដោះ style ណាបើនេះយើងអាចប្រើ span បានហើយយើងរៀនពីគេយើងរៀនពី ka remarkable text ដូចជា important យើងអាចរៀនពី italic យើងប្រើ bold ណូអូអ្នករបស់នេះ minimise វាទៅតិច maintenance ញុំគួរតា snap វាទៅកាំង window snap ណូខ្ញុំ track វាបាទបែបនេះខ្ញុំ track វាមកនេះវា snap អូខេយើងរៀន bold ហើយញ៉ាំយើងរៀន underline ទីផ្សេងយើងអាច យើងរៀន line through មួយទៀតនៅកន្លែងនេះណាយើងកំណត់ហើយយើងរៀនពីការពីក្រប element ដូចជា list ណា unordered list ordered list និង description list ហើយអូខេអ្នកទាំងអស់គ្នាហើយក្នុងវីដេអូបន្ទាប់ខ្ញុំនឹងជជែកជាមួយអ្នកទាំងអស់គ្នាពី advanced text format យើងជជែកគ្នាពីយើងពីរៀប display code html entity ហើយជាមួយនឹង code ជាមួយនឹង citation ការការប្រើប្រាស់ citation នៅក្នុង document ហើយជួយគ្នាទៅវីដេអូក្រោយណាកុំភ្លេច subscribe subscribe YouTube channel របស់ខ្ញុំណាបើអ្នកណាខ្ញុំខ្ញុំមិនមិនមិនស្មានថាអ្នកនរគ្នាបានស្ដាប់សម្លេងខ្ញុំកន្លែងនេះទេព្រោះតែបើមិនអ្នកនរគ្នាបានមើលដល់កន្លែងនេះកុំភ្លេច subscribe subscribe channel YouTube channel ព្រោះថា YouTube វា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  focus centre អ្នកនរគ្នាដែលមករៀនលើយ YouTube វាអាចមានការរំខានវាវ៉អាចមាន chat we admin command notification we admin notify ꙋ តងណឹងអីគេ girlfriend អ្នកនរគនសាប់អី upload រូបភាពថ្មីអីចឹង we upload ឲ្យទេព្រោះ YouTube វា we admin notification របស់ Facebook អីអញ្ចឹង Facebook វា distraction ហើយបើធ្វើ video នៅក្នុង Facebook និយាយទៅវាក្រោម10នាទីល្អណាស់បន្តែបិញខ្ញុំធ្វើ video ក្រោម10នាទី video នេះខ្ញុំអត់អាចនិយាយអស់ទេហើយខ្ញុំទៅកាត់វាខ្លីៗមែនទេខ្ញុំអត់ចង់ធ្វើអញ្ចឹងនេះអញ្ចឹងអ្នកនរគនប្លែក បងសនជាអ្នកហើយចង់រៀនកុំភ្លេច Subscribe YouTube Channel ហើយទៅរៀននៅលើ YouTube វាវា Focus ជាងហើយវីដេអូនេះ Go along ធ្វើតាមភုတ်វីដេអូបើមានចំណុចអីខុស Add Comment មកខ្ញុំណា Comment មកខ្ញុំដើម្បីសួរសំណួរពោលថ្ងៃនេះមានមតិយើង Chat មកខ្ញុំចិច្ចលេងហើយក្តីសុខរបស់អ្នកធ្វើវីដេអូ YouTuber អីហ្នឹងក្រៅពីរលលុយបានគឺជួយជាមួយមតិថ្មីចិច្ចសួរបានជួយអ្នកតន្ត្រីធ្វើឲ្យមានប្រយោជន៍អញ្ចឹងណា ចំណងជើងនិយាយស្គីបរបស់ YouTuber creator agency អញ្ចឹងអញ្ចឹង complex ណាបើមិនជំរុញមានអីអាចឆាតមក comment និយាយគ្នាលេងបាទហើយ share live video ទៅឲ្យសង្ឃាមិទ្ធិបងប្អូនអីអញ្ចឹងទៅដើម្បីឲ្យពកចាប់អារម្មណ៍ក៏អាចរៀនណាអូខេប៉ុណ្ណឹងហើយជួបគ្នាវីដេអូក្រោយបាយបាយ